ព័ត៌មានអន្តរជាតិមួយទៀតនេះគឺអាយកដំនាយដំស្នេហខេងសមិទ្ធអាក្យសំណងការរងនគរបាលជាតិនឹងជាមេបញ្ជាការនគរបាលជាតិប្រចាំតំបន់ភូមិភាគទី4និងទី5បានអញ្ជើញជាអធិបតីនៅក្នុងពិធីបិណ្ឌវគ្គបណ្ដមដាជំនាញផែនទីប្រព័ន្ធផបណ្ដមានភូមិសាស្រ្ត GIS និងប្រព័ន្ធវ៉ូសវែងទីតាំងដែលព្រាលសញ្ញាបការណនបចំនួនទី1ឆ្នាំ2022ដល់កងកម្លាំងប្រមណានដែលធ្វើឡើងនៅខេត្តប្រវីហាកាលពីថ្ងៃទី15ខែកញ្ញាបន្តពីបានស្ដាប់នៅរបាយការណ៍របស់ប្រធាននាយកដ្ឋាន កោបាបច្ចេកទេសព្រំដែនឯកឧត្តមលោកស្រីខេងសុភមិត្តអគ្គស្នងការរងនគរបាលជាតិនិងជា member បញ្ជាការនៃកបាជាតិប្រចាំទឹកភូមិភាគទី4និងទី5បានវិលម្លៃខ្ពស់ចំពោះវគ្គបណ្ដមណ្ដាដែលមានសារៈសំខាន់នេះហើយអាដាមនីដាមស្នេយក៏បាននាំទៅក្នុងការសាកសួរសក្ដិទុកពីសํานាក់អាដាមនីដាមស្នេយសិក្ខាបណ្ឌិតនៃសវឿនអគ្គស្ណងការនគរបាលជាតិជូនចំពោះគណៈគ្រប់គ្រងវគ្គគ្រូបង្រឹកនគរបាលជាតិនិងសិក្ខាកម្មទាំងអស់ដែលបានចូលរួមក្នុងវគ្គបណ្ដមណ្ដាដែលមានសារៈសំខាន់នៅក្នុងឱកាសនោះអាដាមនីដាមស្នេយខេងសុម៉េត ក៏បានថ្លែងអំណរគុណចម្ពោះសម្ដេចដេជជួរដែលគាំទ្រនឹងឧបធម្មចម្ពោះវគ្គបណ្ដមណ្ដានេះបានបញ្ចប់ដោយជោគជ័យអាដាមបន្តថាភាពជោគជ័យនៃការបណ្ដមណ្ដានេះកើតឡើងដោយមានការដឹកនាំដ៏ត្រឹមត្រូវឆ្លៀសវ័យរបស់សម្ដេចដេជហ៊ុនសាននាយករដ្ឋមន្ត្រីនិងមានការចងអល់បង្ហាញដឹកនាំពីសម្ដេចករឡាហោមសកខេងអព្ភនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហបតីព្រមទាំងឯដាមនាយដំស្នេយសតិបណ្ឌិតនៅសាវឿនអគ្គស្នងការនគរបាលជាតិដែលតែងតែគាំទ្រទាំងស្មារតីនិងសัม កំពម្លងអាដាមនាយដំស្រីក៏បានគូបញ្ជាក់ធម្មតានៅពេលនេះស្ថានភាពសន្តិសុខនៅតាមតំបន់ព្រំដែនមានស្ថានភាពស្ងប់ស្ងាត់ល្អប្រសើរមិនមានបញ្ហាប្រឈមណាមួយទេតែទោះបីជាយ៉ាងណាអាដាមនាយដំស្រីក៏បានក្រើនរំលឹកដល់កងកម្លាំងនគរបាលកាពារព្រំដែននិងកងទ័ពត្រូវតែយកចិត្តទុកដាក់ពង្រឹងសកម្មភាពយាមរប៉ាត់កាពារព្រំដែនឲ្យបានមើងមាត់ទប់ស្កាត់ បົດល្មើសនៅតាមព្រំដែនជាប្រសិះបົດល្មើសជួញដូរមនុស្សឆ្លងដែនការតុបស្កាត់មីកចាយនាំមនុស្សឆ្លងកាត់ព្រំដែនខុសច្បាប់និងការបង្ក្រាបការជួញដូរអាវុធនិងគ្រឿងញៀនព្រមទាំងចូលរួមតុបស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 ជាមួយនឹងរដ្ឋាភិបាលកម្ពុជា